បាទបងប្អូនអត់គ្នាបាទបាត់មុខបាទខ្ញុំបាទមករយៈដោយសារតាមានបញ្ហាខាងពពកបងប្អូនដល់ពេលចឹងនិយាយអត់ការហឹតបាទបងប្អូននិយាយអត់ចាញ់ទេគឺឈឺពពកតែម្ដងចឹងជាងបាត់មុខផាច់ជាពីថ្ងៃបងប្អូនណាឥឡូវយើងមកជູບគ្នាតិចហើយបាទឥឡូវវល់មកជູບគ្នាវិញនេះគឺមានបព័រមានមួយដែលកំពុងតែកដៅកគុកមែនទេព្រិមិតប៉ពនតំណឹងលោកតាំងសារដានិងអ្នកអង្គញាលេងនាវត្រាណាបងប្អូនអត់គ្នាបាទ បងប្អូនប្រកាសជាបានជ្រាបហើយបាទរឿងលោកតាំងសារ៉ាដាបាទកំពុងតែបាផ្ទុះកាចាប់បារម្ភមែនទែនហើយកំពុងតែរកម្មរកុសរឿងលោកតាំងសារ៉ាដានឹងអ្នកអង្គាលេខនាវត្រាដែលលោកតាំងសារ៉ាដាបាទគឺជាពិធីកោបាទដល់ល្បីឈ្មោះមួយរូបនៅក្រៅប្រទេសរបស់ក្រមអ្នកក្សត្រក្រៅស្រុកបាទ The Media Daily ដែលបានបាកដៅកន្លងຫມឹកនឹងបានវិភាគថាបាទអ្នកអង្គាលេខនាវត្រានឹងបានបាលៀងលុយកងបក់ឲ្យដល់មានអំណាច អស្របពេលនេះដែរក៏មានការប្រតកម្មខ្លាំងៗបាទ២នាក់អង្ញាបាទលេខនាវត្រាក៏បានឲ្យអង្ការបាទមួយចំនួនមកសើបចោះបាទបើសិនជាបាទការរកស៊ីរបស់គាត់ហ្នឹងមិនបាទបងប្អូនថាមិនត្រឹមត្រូវបាទមិនស្របច្បាប់ចឹងណាបាទឲ្យមកសើបចោះគាត់បាននិយាយឲ្យបាននិយាយថាលោកតាំងសារ៉ាដានេះគឺបាទមិនសមជាផ្នែកនោះទីដែលបាននិយាយនេះធ្វើឲ្យប៉ះពាល់បាទទៅដល់បុគ្គលិករបស់គាត់ ដែលកំពុងតែបំរើការងារបាទនៅក្នុងក្រុមហ៊ុនកលសីនាវត្រាបាទហើយໄລកបពីពីថ្មីថ្មីនេះដែរបងប្អូនបាទនៅក្នុងកម្មវិធីជួបជាមួយនឹងបងបាទបងប្អូនកម្មការបាទនិងวิศវករដែលបំរើការងារបាទនៅក្នុងក្រុមហ៊ុនកលសីនាវត្រានឹងបាទស្ថិតនៅផ្លូវជាតិលេខ 6A បាទនៅអង្គការលេខវត្រាបាននិយាយថាបាទទាំងការខឹងសមាទៀតបងប្អូនគឺមានការ ងាយខ្លាំងខ្លាំងមែនតើបាទប្រហែលជាគាត់ខឹងទៅលោកតាំងសារ៉ាដាមែនទេហើយបងប្អូនអោកគ្នាបាទបើចង់ឲ្យបាទក្រុមហ៊ុនកលាក់ស៊ីនៅវត្រានឹងបាទដួលបងប្អូនបាទឬក៏មានបញ្ហាអ្វីនោះបាទញ៉ាំអាញាលែងវត្រាបានសង្កត់ហ៊ុនថាបាទត្រូវរំលងសារអស្បគាត់ជាមួយសិនបាទថាតម្រុំបានខ្លាយយកអាញាបាទມັນងាយទេបាទគាត់ថាពិបាកណាស់បាទការធ្វើបរិយធ្វើអីនេះការធ្វើមុនគាត់លោកបាទ ផ្ទះមកល្វែងតម្លៃ18000000ទេឥឡូវរហូតដល់24000000បាទដោយសារតែវិបត្តិអ៊ុយក្រែននិងរុស្ស៊ីបាទទើបធ្វើឲ្យបញ្ហាសាំងបាទនឹងឡើងថ្លៃធម្មតាបងប្អូននរគ្នាតសាំងឡើងថ្លៃហើយបាទការដឹកជញ្ជូនគឺគឺកឹតបាទតម្លៃខ្ពស់បាទលឺពិធម្មតាដោយសារតាការធ្វើដំណើរត្រូវការចំណាយសាំងបាទច្រើនបាទចំណាយលុយទៅលើសាំងច្រើនដោយសារសាំងឡើងថ្លៃអញ្ចឹង ការយើងយកឲ្យໄວធ្វើឲ្យໄວធ្វើໄວក៏គេកាត់តម្លៃបាទច្រើនជាងមុនដែរថ្លៃជាងមុនដែរឧទាហរណ៍ថាផ្នែកដឹកជញ្ជូនហ្នឹងបងប្អូនថារាល់ម្ដងរាល់ដងក៏ដឹកជញ្ជូនហ្នឹងមកប្រអប់ហ្នឹង5000 6000តែដល់ពេលសាងឡើងថ្លៃគឺគាត់ហ្នឹងសូមអតីតជនហ្នឹងដំឡើងបាទតម្លៃបន្តិចបាទឡើង1000 2000ហ្នឹងទៅដើម្បីសម្រួលបាទទៅដល់ការងាររបស់គាត់កុំឲ្យវាវាស្ទះការងារអីចឹងទៅបាទដូចបងប្អូនដឹងស្រាប់ហើយ បាទហើយលោកតាំងសារ៉ាដាបាទនៅតែព្យាយាមបាទបតបផ្សាយអំពីក្រុមហ៊ុននិងការងាររកស៊ីរបស់អ្នកអាជ្ញាលេខវត្រាដែលការផ្សព្វផ្សាយនេះមិនបានសើបង្កេតឲ្យច្បាស់លាស់ឬគ្មានមូលដ្ឋានគ្រឹះអ្វីនោះទេហើយអ្នកអាជ្ញាលេខវត្រាបានបន្តតាមទៀតថាបាទបើចង់សរសេររឿងបាទសូមសរសេរឲ្យល្អជាងនេះបន្តិចមកបាទបងប្អូននេះគឺជាសម្ដីអ្នកអាជ្ញាលេខវត្រាដែលគាត់បាននិយាយនៅក្នុងវិធីជួបវិស្វករនិងកម្មករនៅក្នុងការរដ្ឋាភិបាលរបស់គាត់ណាដែលខ្ញុំបាទដកស្រង់បាទពី ខ្ញុំដីរបស់គាត់ខ្លះខ្លះយកមកអត្ថាធិប្បាយជូនបងប្អូនមកដើម្បីឲ្យបានដឹងបានយល់ទាំងអស់គ្នាចិញ្ច្រៃនេះបើសិនជាការអត្ថាធិប្បាយមានមានលឺលោះខ្វះខាតត្រង់ប្រការណាមួយនេះបាទក៏សូមខន្តីអភ័យទោសបាទសូមអរគុណនិងសូម